ຕັ້ງຈໍາລຽບສູ່ລູກສະຫຼິນກັນຍາໄດ້ກໍາປົງບາກສະດັບກໍາວິທີຜ្សາຍປໍດະມຽນລະຍະເປລ1ມ៉ោងຂອງຊິບະໂຍນີ້ថ្ងៃຕ້ອງທີ 26 ឆ្នាំ ថាមទូតអាមេរិកបារម្ភអនាគតកម្ពុជាក្រោយការអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយលោកជួងជុងងីទទួលសិទ្ធជាមេធាវីការពារក្តីនិងដាក់ពាក្យស្នើសុំឲ្យតុលាការដោះលែងលោកកឹមសុខ សហគមន៍ចំនួន4នៅខេត្តកោះកុងទទួលបានសិទ្ធស្របច្បាប់ក្នុងការការពារធនធានធម្មជាតិលោកដូណាត្រាំប្រកាសជាផ្លូវការតែងតាំងទីប្រឹក្សាសន្តិសុខជាតិថ្មីម៉ាឡេស៊ីហៅអគ្គរដ្ឋទូតកូរ៉េខាងជើងមកបកស្រាយការរិះគន់ករណីស្លាប់លោកគីមជុងណាមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ស្ថានទូតអាមេរិកបានសម្ដែងក្តីបារម្ភថាវិសោធនកម្មស្ដីពីច្បាប់គណៈបកនយោបាយដែលត្រូវបានអនុម័តដោយរដ្ឋសភាជាតិនឹងធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យដោយសារតែការអនុម័តធ្វើឡើងដោយប្រញាប់ប្រញាល់និងមានការពិគ្រោះឬក៏ពិភាក្សាគ្នាជាសាធារណៈនោះបានតិចតួចប៉ុណ្ណោះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានហៅការអនុម័តច្បាប់នេះថាបានផ្ដល់អំណាចយ៉ាងធំដល់រាជរដ្ឋាភិបាលកម្ពុជារាយការណ៍ព័ត៌មាននេ
ដែលបានអនុម័តលើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅកម្ពុជានៅក្នុងសេចក្តីថ្លែងការណ៍របស់ស្ថានទូតអាមេរិកបានលើកឡើងថាការអនុម័តលើវិសោធនកម្មច្បាប់នេះធ្វើឡើងដោយប្រញាប់និងមានការពិគ្រោះឬពិភាក្សាជាសាធារណៈបានបន្តិចបន្តួចដែលនឹងអាចធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានហៅការអនុម័តច្បាប់នេះថាវិសោធនកម្មនេះបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលកម្ពុជាក្នុងការដាក់កំហិតដល់សេរីភាពក្នុងការបញ្ចេញមតិនិងសកម្មភាពស្របច្បាប់នានារបស់គណៈបកនយោបាយហើយនៅក្រោមកាលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបកនយោបាយតែម្ដង ទោះជាយ៉ាងណាក៏ដោយមន្ត្រីរដ្ឋាភិបាលកម្ពុជានៅតែថ្លែងការពីច្បាប់នេះថាជាច្បាប់ដែលធ្វើឡើងដោយត្រឹមត្រូវតាមលទ្ធិប្រជាធិបតេយ្យលោកលេងពេញឡុងអ្នកនាំពាក្យរដ្ឋសភាជាតិលើកឡើងថាវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនឹងធ្វើឲ្យបរិយាកាសនយោបាយមានភាពប្រសើរឡើងដោយឡែកលោកឈៀងវុនសមាជិកសភាគណៈបកកណ្ដាលអំណាចបានអះអាងថាការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះដើម្បីការពារនីតិរដ្ឋនៅកម្ពុជាន
ក្នុងការអភិវឌ្ឍប្រទេសរបស់ខ្លួនក្នុងរយៈពេលជាង25ឆ្នាំមកនេះដោយបានការរៀបចំបោះឆ្នោតចំនួន5លើកកន្លងមកនិងហើយនឹងដំណើរការចោះឈ្មោះបោះឆ្នោតដែលនឹងកំពុងកើតមានឲ្យឆ្លោះបញ្ចាំងឃើញពីការឈ្មោះទៅរកការបោះឆ្នោតលើកទី6នៅពេលខាងមុខ សកម្មភាពណាមួយដែលបានហាមឃាត់ដល់គណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាហើយនឹងនាំឲ្យមានសំណួរពីភាពស្របច្បាប់ក្នុងការបោះឆ្នោតនាពេលខាងមុខជាមួយគ្នានេះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាអំពីវនីយឲ្យរដ្ឋាភិបាលកម្ពុជាប្រកាន់យកនៅចំហចាំបាច់នានាដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017និង2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានដំណោះស្រាយហើយគ្រប់គណៈបកនយោបាយទាំងអស់មានឱកាសក្នុងការ
ប្រជុំដើម្បីពិនិត្យមើលលើសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រចំនួន 60 រូបរបស់គណៈបកប្រជាជនកម្ពុជាដែលស្នើសុំធ្វើសកម្មភាពច្បាប់ស្ដីពីគណៈបកនយោបាយជាលទ្ធផលរដ្ឋសភាបានសម្រេចអនុម័តធ្វើសកម្មភាពច្បាប់ស្ដីពីគណៈបកនយោបាយដោយសម្លេងគាំទ្រតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជា 66 រូបគណៈដែលគណៈបកសង្គ្រោះជាតិពហិការមិនចូលប្រជុំគណៈ
ស្នាច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរខ្លឹមសារនៅក្នុងសេចក្តីស្នាច្បាប់មានលក្ខណៈផ្ទុយពីកូកានៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកសម្ណាវិសាស្ត្រកម្មនេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាប្រដ្ឋខ្មែរនិងធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកមកបំរើដើម្បីគៀបសង្កត់បំផ្លាញគណៈបកប្រជែងផងដែរ ផ្ទុយពីគណៈបកសង្គ្រោះជាតិក្រោយការអនុម័តច្បាប់នេះក៏មានគណៈបកនយោបាយខ្លះបានបង្ហាញការគាំទ្រនិងពេញចិត្តលើការកែសម្រួលមាត្រាក្នុងច្បាប់នេះលោកស៊ុនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរលើកឡើងថាលោកគាំទ្រមាត្រា15បន្ថ្មីនៃច្បាប់ស្តីពីវិសោធនកម្មគណៈបកនយោបាយលោកអះអាងថាត្រង់ចំណុចនេះគឺជាការទាមទាររបស់លោកក្នុងកិច្ចការតស៊ូគោលនយោបាយ តាំងពីថ្ងៃដំបូងដែលគណៈបកអំណាចខ្មែរបានចុះបញ្ជីនិងធ្វើសកម្មភាពស្របច្បាប់ក្នុងប្រទេសកម្ពុជាមកម្លេះរីឯលោកពេជ្ររ៉ប្រធានគណៈបកយុវជនកម្ពុជាមិនបានបញ្ជាក់ថាគាំទ្រឬមិនគាំទ្រច្បាប់នេះនោះទេប៉ុន្តែលោកបានប្រាប់វិទ្យុ VAYO ថាច្បាប់នេះមានចំណុចខ្លះដែលលោកយល់ស្របនិងចំណុចខ្លះទៀតមានការរំលោភសិទ្ធិបញ្ចេញមតិលោកពេជ្ររ៉បន្ថែមថាការអនុម័តច្បាប់នេះលឿនហួសហេតុពេកដែលបង្ហាញពីចរិតកេងចំណេញន
lang vinh oi ban chabah loa. Som chum rip tha chabah stay bi kena pan yubai, mien dop moi chum puk nung sai sapram mitra, trabon bong kat lang tang pich nam moi poan pram bunaroi kai sapram pi. Dai lai chum rap kat fu visatana kam lo chabab ni, ku mien ka bong time pram mitra nung trai ban kai sam roll chit mai, rho dol map hai pi mitra knung chum nom mitra teng lai, dai ban da oi an a wat chiang map hai chnam kun long mok. Som na som fu visatana kam chabab ni padam cheng pi lok ni ju arop mantra konsan, promok luk nom kena pa pro chichun kampuchia. បាទខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបាទខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុ VAYO FM បញ្ចប់ការជម្រាបជូនអំពីការអនុម័តច្បាប់ស្តីពីគណៈបកនយោបាយងាកមកនិយាយអំពីគោលជបនៅថ្ងៃទី4ខែមិថុនាខាងមុខនេះការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់និងចូលមកដល់ដូចនេះអ្វីដែលគោលជបចង់ឃើញគឺការបោះឆ្នោតនោះប្រកបទៅដោយភាពយុត្តិធម៌ហើយដើម្បីធានាបានការបោះឆ្នោតដោយសេរីយុត្តិធម
គឺការគ្រប់គ្រងការបោះឆ្នោតត្រូវតែផ្អែកលើបណ្ដាគោលការណ៍មូលដ្ឋានដែលជាត្រីវិស័យទាំង7ដែលរួមមានឯករាជ្យភាពអព្យាក្រឹតភាពឬភាពមិនលំអៀងសុចរិតភាពតម្លាភាពប្រសិទ្ធភាពវិជាជីវៈភាពនិងភាពជាអ្នកបម្រើសេវានេះជាការលើកឡើងរបស់លោកសុកបុណ្ហុកប្រធានគណៈកម្មាធិការជ្រៀបចំការបោះឆ្នោត នៅក្នុងកិច្ចប្រជុំសបស្ាយស្ដីពីការរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នៅថ្ងៃទី20ខែកុម្ភៈនេះផ្អើមចេញពីផែនការមេឆ្នាំ2015នេះកោះចបបានសម្រេចបាននៅការងារជាច្រើនដូចជាកោះការរៀបចំបទបញ្ជានិងនីតិវិធីសម្រាប់រៀបចំបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ខការធ្វើសមាហរណកម្ម មន្ត្រីកោះចបកអំពីការជ្រើសរើសមន្ត្រីជាប់កិច្ចសន្យាសម្រាប់បម្រើការងារខអំពីការចុះឈ្មោះបោះឆ្នោតនិងរៀបចំបញ្ជីបោះឆ្នោតថ្មីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4និងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017គឺនៅសល់ពេលតែជាង3ខែទៀតប៉ុណ្ណោះបើតាមលោកហងប្រធានអ្នកនាំពាក្យកោះចបបានប្រាប់ដល់ក្រុមអ្នកសារព័ត៌មានថា
ការិយាល័យបោះឆ្នោតដែលនឹងមាននៅទូទាំងប្រទេសគឺ 25,625 ខុំសង្កាត់ហើយអាសនៈនៅក្រុមប្រឹក្សាខុំសង្កាត់នៅទូទាំងប្រទេសមានចំនួន 11,625 ខុំសង្កាត់ហើយអាសនៈនៅក្រុមប្រឹក្សាខុំសង្កាត់នៅទូទាំងប្រទេសមានចំនួន 11,625 ខុំសង្កាត់ហើយអាសនៈនៅក្រុមប្រឹក្សាខុំសង្កាត់ 5 គាត់ត្រូវដាក់ 10នាក់ក្នុងមួយគណៈបក ដែលបញ្ជីឈ្មោះគណៈបកនយោបាយដែលបានចូលបញ្ជីនៅក្រសួងអប្សរាឆ្នាំ 2017គឺមានចំនួន 43គណៈបកហើយគណៈបកមួយចំនួនក៏កំពុងតែចុះបណ្ដឹងនៅតុលាការផងដែរសូមបញ្ជាក់ផងដែរថាដំណើរការចុះឈ្មោះបោះឆ្នោតដើម្បីរៀបចំបញ្ជីបោះឆ្នោតថ្មីគឺបានប្រព្រឹត្តទៅរយៈពេល 3 ខែដោយចាប់ផ្ដើមពីថ្ងៃទី 1 ខែកញ្ញាឆ្នាំ 2016ដល់ថ្ងៃទី 30ខែវិច្ឆិកាឆ្នាំ 2016ហើយចំនួនអ្នកដែលបានទៅចុះឈ្មោះបោះ
ស្ដីទីគណៈបក្សសង្គ្រោះជាតិនិងដឹកនាំមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចុះសួរសុខទុក្ខសកម្មជនរបស់ខ្លួនចំនួន15នាក់ដែលកំពុងជាប់ឃុំឃាំងនៅមណ្ឌលអប់រំកែប្រែមមួយឬក៏ពន្ធនាគារព្រៃសរនៅរសៀលថ្ងៃទី21ខែកុម្ភៈនេះនេះបើតាមសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃដែលផ្ញើជូនតបទៅនឹងសំណើរបស់អ្នកស្រីមូសុខហួរតំណាងរាជគណៈបក្សសង្គ្រោះជាតិមណ្ឌលបាត់ដំបងដែលបានស្នើសុំចុះ
លោកជួងជុងងីបានទទួលសិទ្ធជាមេធាវីការពារក្តីឲ្យលោកកឹមសុខដែលត្រូវបានតុលាការចោទប្រកាន់និងឃុំខ្លួនទាំងគ្មានមេធាវីការពារក្តីនាពេលកន្លងមកលោកជួងជុងងីក៏អះអាងដែលថានឹងដាក់ពាក្យស្នើសុំតុលាការឲ្យលោកកឹមសុខបានលើក្រៅឃុំក៏ប៉ុន្តែមិនទាន់កំណត់ថានឹងដាក់ពាក្យនេះនៅពេលណានោះទេខសធិរីការព័ត៌មាននេះពឹសដា ពាក្យស្នើសុំការពារក្តីរបស់លោកជួងជុងងីលើសំណុំរឿងលោកកឹមសុខបានទៅដល់សាលាដំបងរាជធានីភ្នំពេញហើយនៅថ្ងៃទី20កុម្ភៈនេះនេះបើតាមការបញ្ជាក់ពីលោកលីសុផាណាអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាបន្ថែមថាពាក្យសុំការពារក្តីរបស់មេធាវីជួងជុងងីក្នុងសំណុំរឿងលោកកឹមសុខបានចាត់បញ្ជូនតាមនីតិវិធីទៅចៅក្រមស៊ើបសួរទទួលបន្ទុកចាត់ការរឿងក្តីនេះរួចរាល់ហើយដែរ បាទតាមការបញ្ជាក់ពីលោកជួងជុងងីថាលោកក្រុងនឹងដាក់ពាក្យសុំឲ្យតុលាការដោះលែងកូនក្តីរបស់លោកឡើងវិញប៉ុន្តែមុននឹងឈានដល់ការដាក់ពាក្យសុំដោះលែងលោកកឹមសុខឲ្យនៅក្រៅឃុំបណ្ដោះអាសន្នលោកជួងជុងងីនឹងទៅជួបលោកកឹមសុខនៅពន្ធនាគារជាមុនសិននេះបើតាមការបញ្ជាក់របស់លោកប្រាប់ដល់អ្នកសារព័ត៌មាននៅព្រឹកថ្ងៃទី20កុម្ភៈសូមបញ្ជាក់ថាលោកកឹមសុខអ្នកខ្លាំមើលសង្គមនិងនយោបាយត្រូវបានលោកសៀងសុខ ព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនបញ្ជូនទៅពន្ធនាគារពីបទញុះញង់និងបរិហាកេរគណៈបកប្រជាជនកម្ពុជាតាមបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី12កុម្ភៈឆ្នាំ2017គណៈលោកកឹមសុខបានដើរចូលទៅបំភ្លឺនៅតុលាការទាំងគ្មានមេធាវីការពារក្តី ការចោទប្រកាន់និងឃុំខ្លួនលោកកឹមសុខធ្វើឡើងតាមបណ្ដឹងរបស់មេធាវីតំណាងដោយអាណត្តិរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្រោយពេលដែលលោកកឹមសុខបានចោទគណៈបកប្រជាជនកម្ពុជាថាជាអ្នកសម្លាប់លោកកែមលីបណ្ដឹងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងលោកកឹមសុខមានដល់ទៅ2បណ្ដឹងចំណាត់ការនេះគឺទៅលើបណ្ដឹងទី1តែប៉ុណ្ណោះ ឯបណ្ដឹងទី2គឺពាក់ព័ន្ធនឹងអ្វីដែលលោកកឹមសុខចោទថារដ្ឋាភិបាលបង្កើតប្រព័ន្ធមួយដើម្បីសម្លាប់មនុស្សនោះតុលាការនៅមិនទាន់ចាត់ការនៅឡើយទេបណ្ដឹងទី2នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទារសំណងចំនួន 10 លានរៀលស្មើនឹង2500ដុល្លារខណៈបណ្ដឹងទី1លោកទាមទារសំណងជំងឺចិត្តរហូតដល់ 500,000 ដុល្លារ លោកជួងជុងងីនៅមិនទាន់អាចបញ្ជាក់បាននៅឡើយទេថានឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់ខ្លួននៅក្រៅឃុំនៅថ្ងៃណានោះ តើតោងនឹងបញ្ហាផ្លូវច្បាប់លោកជួងជុងងីថាការបដិសេធសំណើសុំពន្យាពេលនិងសម្រេចឃុំខ្លួនលោកកឹមសុខភ្លាមៗគឺធ្វើឡើងផ្ទុយពីច្បាប់ដែលបានចែងថាជនគ្រប់រូបមានសិទ្ធិការពារខ្លួនតាមផ្លូវតុលាការដែលតាមផ្លូវច្បាប់ជនត្រូវចោទឬជនសង្ស័យមានសិទ្ធិមានមេធាវីតែបើជនត្រូវចោទឬជនសង្ស័យមិនមានលទ្ធភាពពឹងមេធាវីទេក្នុងករណីរឿងអុក្រិតគឺតុលាការអាចរកមេធាវីឲ្យ តែការសុំពន្យាពេលដើម្បីសុំពឹងពាក់មេធាវីបែរជាត្រូវបានតុលាការមិនផ្តល់ឱកាសឲ្យនោះគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរគេនៅចាំមើលថាលោកកឹមសុខអាចនៅក្រៅឃុំបណ្ដោះអាសន្នតាមសំណើរបស់លោកមេធាវីការពារក្តីនេះបានដែរឬទេខណៈចំណាត់ការរបស់តុលាការធ្វើឡើងទាំងតក់ក្រហល់បែបនេះ
ករណីលោកកឹមសុខគឺជាក្តីបារម្ភមួយបន្ថែមទៀតពីក្រុមអង្គការសង្គមស៊ីវិលទៅលើសេរីភាពនៃការបញ្ចេញមតិបើទោះជាគណៈបកកណ្ដាលអំណាចថានេះជាករណីបរិហាគេក៏ដោយ លោកអ្នកស្ដាប់ជាទីមេត្រីអ្នកស្រីទេវនីដែលកំពុងតែស្ថិតនៅក្នុងពន្ធនាគារឯណេះវិញគឺសាលាដំបងរាជធានីភ្នំពេញនិងបើកសវនកម្មកាត់ទោសអ្នកស្រីទេវនីដែលជាតំណាងសហគមន៍បឹងកក់ពាក់ព័ន្ធបាត់ល្មើសហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនៅព្រឹកថ្ងៃទី 23 ខែកុម្ភៈយោងតាមការចុះផ្សាយរបស់សារព័ត៌មាន ញាតទៅកាន់ឯខេត្តកោះកុងឯនោះវិញនាយកដ្ឋានសហគមន៍មូលដ្ឋាននិងសហគមន៍តំបន់ការពារធម្មជាតិចំនួន 4 នៅខេត្តកោះកុងបានចុះកិច្ចព្រមព្រៀងក្នុងការផ្តល់សិទ្ធិស្របច្បាប់ដែលប្រជាសហគមន៍នៅតាមតំបន់ទាំងនោះធ្វើជាម្ចាស់គ្រប់គ្រងនិងចាត់វិធានការទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍របស់ខ្លួនពិធីនេះគឺធ្វើឡើងក្រោមវត្តមានលោកសៃសំអាល់ដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថាននៅថ្ងៃទី 20កុម្ភៈម្សិលមិញសាវិ
ជាមួយនឹងអគ្គនាយកដ្ឋានអន្តរជាតិនិងស្របតាមលក្ខខណ្ឌនិងស្ថានភាពជាក់ស្ដែងរបស់សហគមន៍នីមួយៗរយៈពេលដល់5ឆ្នាំ ការផ្ដល់សិទ្ធិនេះគឺធ្វើឡើងបន្ទាប់ពីមានពិធីចុះកិច្ចព្រមព្រៀងជាមួយនឹងអគ្គនាយកដ្ឋានសហគមន៍មូលដ្ឋានក្រោមវត្តមានលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននាថ្ងៃទី20ខែកុម្ភៈនេះតាមរយៈកិច្ចព្រមព្រៀងនេះផងដែរសហគមន៍ក៏នឹងទទួលបានលទ្ធភាពជាម្ចាស់សិទ្ធិសម្រេចនិងចាត់វិធានការស្របតាមលក្ខន្តិកៈរបស់សហគមន៍ក៏ដូចជាសិទ្ធិចូលរួមទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍ផងដែរ សូមម្ចាស់ថាលោកសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានគឺបានសម្ដែងការគាំទ្រនិងលើកទឹកចិត្តឲ្យបងប្អូនប្រជាសហគមន៍យកចិត្តទុកដាក់ទៅលើការងារចិញ្ចឹមសត្វក៏ដូចជាសិក្សាបន្ថែមនៅជំនាញវិជ្ជាជីវៈដើម្បីភាពប្រសើរឡើងនៃសហគមន៍ដែលនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ដល់ការពង្រឹងលទ្ធិប្រជាធិបតេយ្យនៅថ្នាក់មូលដ្ឋានស្របតាមទិសដៅនៃកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការរបស់រដ្ឋាភិបាលកម្ព
pop lo. Som srap vichu video FM. Podamien antra chit. ខ្ញុំសូមផ្ដាំព័ត៌មានអន្តរជាតិដោយនាយកអំពីលោកដូណាល់ត្រាំក្រោយទីប្រឹក្សាសន្តិសុខជាតិសហរដ្ឋអាមេរិកលោកមៃឆែលហ្វ្លីនចុះចេញពីដំណែងកាលពីសប្ដាហ៍មុនពេលនេះលោកដូណាល់ត្រាំបានប្រកាសតែងតាំងបុគ្គលថ្មីជំនួសវិញទីប្រឹក្សាសន្តិសុខថ្មីរូបនេះត្រូវបានលោកដូណាល់ត្រាំអះអាងថាជាមនុស្សមានបទពិសោធន៍និងមានទេពកោសល្យពេញភេងរាយការណ៍ព័ត៌មាននេះ ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានតែងតាំងលោកឧត្តមសេនីយ៍ហាបឺតរ៉ៃម៉ុនមឹកម៉ាស្ទ័រជាទីប្រឹក្សាសន្តិសុខជាតិថ្មីរបស់លោកការប្រកាសតែងតាំងនេះធ្វើឡើងកាលពីថ្ងៃទី20កុម្ភៈដោយលោកដូណាល់ត្រាំបានថ្លែងប្រាប់អ្នកសារព័ត៌មាននៅរួមគ្នាជាមួយលោកមឹកម៉ាស្ទ័រនៅក្នុងរដ្ឋផ្លរីដាលោកមឹកម៉ាស្ទ័រត្រូវជំនួសតួនាទីលោកមៃឃែលហ្វ្លីនដែលបានចុះចេញពីតំណែងកាលពីថ្ងៃទី13កុម្ភៈ បន្ទាប់ពីមានរបាយការណ៍ថាលោកបានពិភាក្សាជាមួយអគ្គរដ្ឋទូតរុស្ស៊ីប្រចាំនៅអាមេរិកជុំវិញបញ្ហាទណ្ឌកម្មក៏ប៉ុន្តែលោកបានកុហករឿងនេះជាមួយអនុប្រធានាធិបតីនិងក្រុម FBI គិតត្រឹមថ្ងៃចុះចេញពីដំណែងលោកមៃឃែលហ្វ្លីនបានទទួលតួនាទីជាទីប្រឹក្សាសន្តិសុខរបស់លោកដូណាល់ត្រាំមិនទាន់បានមួយខែផងសូមបញ្ជាក់ថាលោក Herbert Raymond McMaster មានអាយុ 54 ឆ្នាំជាជនល្បីឈ្មោះមួយរូបនៅក្នុងជួរកងទ័ពរបស់អាមេរិក លោកធ្លាប់បានដឹកនាំទ័ពធ្វើប្រតិបត្តិការប្រឆាំងភេរវកម្មនៅក្នុងប្រទេសអាហ្វហ្គានីស្ថានក្រៅទទួលបានការតែងតាំងជាទីប្រឹក្សាសន្តិសុខជាតិលោកមឹកម៉ាស្ទ័របដិញ្ញានឹងចូលរួមជាមួយក្រុមសន្តិសុខជាតិធ្វើគ្រប់យ៉ាងដែលអាចធ្វើបានដើម្បីការពារប្រយោជន៍របស់ប្រជាជនអាមេរិកលោកដូណាល់ត្រាំវិញបាននិយាយថាលោកមឹកម៉ាស្ទ័រនឹងអាចធ្វើការបានយ៉ាងល្អហើយលោកបានសរសើរថាលោកម៉ាស្ទ័រជាមនុស្សមានបទពិសោធន៍ច្រើនម
រីករាយខ្លាំងណាស់
ញាតិមើលអំពីព្រឹត្តិការណ៍ធ្លាក់យន្តហោះធុនតូចមួយគ្រឿងនៅប្រទេសអូស្ត្រាលីនៅវិញយន្តហោះធុនតូចមួយគ្រឿងគឺផ្ទុកមនុស្សចំនួន 5នាក់បានធ្លាក់លើផ្សារទំនើបមួយកន្លែងនៅជិតអាកាសយានដ្ឋាននៅជិតអាកាសយានដ្ឋានខាងក្រៅទីក្រុងមែលប៊នប្រទេសអូស្ត្រាលីនៅថ្ងៃទី 21 កុម្ភៈនេះបាទតាមការបញ្ជាក់ពីអាជ្ញាធរនោះគឺគេមិនទាន់កំណត់បានទេថាមានមនុស្សប៉ុន្មាននាក់បានស្លាប់បាត់បង់ជីវិតហេតុការណ៍ដ៏
តនិងផ្ដោតជាដំបូងទៅលើបញ្ហាគ្រឿងម៉ាស៊ីនចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលម្អិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM បន្ទាប់ពីអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីរិះគន់រដ្ឋាភិបាលម៉ាឡេស៊ីក្នុងករណីស្លាប់លោកគីមចុងណាមពេលនេះក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតរូបនោះឲ្យមកបកស្រាយអ្វីដែលបានលើកឡើងពេញពេញរាយការណ៍ព័ត៌មាននេះបន្ថែមក្រសួងការបរទេសម៉ាឡេស៊ីបានកោះហៅអគ្គរដ្ឋទូតកូរ៉េខាងជើងលោកកាំងជុលឲ្យមកបកស្រាយបំភ្លឺនៅថ្ងៃ20កុម្ភៈនេះជុំវិញការចោទប្រកាន់រដ្ឋាភិបាលម៉ាឡេស៊ីនៅក្នុងពេលធ្វើសន្និសីទកាសែតកាលពីថ្ងៃទី17កុម្ភៈការចោទប្រកាន់ពាក់ព័ន្ធករណីស្លាប់របស់លោកគីមចុងណាមដែលត្រូវជាបងប្រុសរបស់លោកគីមចុងអ៊ុនមេដឹកនាំកូរ៉េខាងជើងអគ្គរដ្ឋទូតម៉ាឡេស៊ីនៅក្នុងទីក្រុងភ្យុងយ៉ាងក៏ត្រូវបានកោះហៅឲ្យត្រឡប់មកម៉ាឡេស៊ីវិញដែរដើម្បីប្រឹក្សាយោបល់នៅក្នុងសេចក្តីថ្លែងការណ៍ពីក្រសួងការបរទេសម៉ាឡេស៊ីបានបញ្ជាក់ឡើងវិញពីការរិះគន់របស់លោកកាំងជូលថាគ្មានមូលដ្ឋានហើយរដ្ឋាភិបាលម៉ាឡេស៊ីនឹងຈັດវិធានការលើការចោទប្រកាន់គ្មានមូលដ្ឋានច្បាស់លាស់ដែលធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងពេលទូរស័ព្ទសកសែតអគ្គរដ្ឋទូតកូរ៉េខាងជើងប្រចាំនៅប្រទេសម៉ាឡេស៊ីបានចោទម៉ាឡេស៊ីថាបានបង្ខំធ្វើកសោបវិច័យសាកសពលោកគីមចុងណាមនិងមានរឿងលាក់កំបាំងដូច្នេះដាច់ខាតស្ថានទូតនឹងមិនទទួលស្គាល់ការរកឃើញណាមួយឡើយលោកខាងជូលបាននិយាយទៀតថាប្រទេសរបស់លោកនឹងឆ្លើយតបសកម្មភាពរបស់ភាគីម៉ាឡេស៊ីហើយនឹងយកបញ្ហានេះទៅប្តឹងដល់តុលាការអន្តរជាតិកូរ៉េខាងជើងក៏បានស្នើឲ្យម៉ាឡេស៊ីបញ្ជូនសាកសពលោកគីមចុងណាមត្រឡប់ទៅកូរ៉េខាងជើងវិញក៏ប៉ុន្តែម៉ាឡេស៊ីបដិសេធហើយសូមឲ្យកូរ៉េខាងជើងគោរពការងាររបស់ម៉ាឡេស៊ីដែលកំពុងពិនិត្យសាកសពរកមូលហេតុនៃការស្លាប់សូមបញ្ជាក់ថាលោកគីមចុងណាមបានស្លាប់កាលពីថ្ងៃទី13កុម្ភៈនៅក្នុងអាកាសយានដ្ឋានក្នុងទីក្រុងកូឡាឡាំពួរនៃប្រទេសម៉ាឡេស៊ីមុនពេលចេញដំណើរទៅទីក្រុងម៉ាកាវមានការសន្និដ្ឋានថាលោកគីមចុងណាមស្លាប់ដោយសារគេបំពុលពាក់ព័ន្ធករណីនេះមានជនសង្ស័យ4នាក់ហើយត្រូវបានប៉ូលីសម៉ាឡេស៊ីចាប់ខ្លួននៅក្នុងនោះមានស្ត្រីម្នាក់កាន់លិខិតឆ្លងដែនវៀតណាមស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់និងមិត្តប្រុសរបស់នាងជនជាតិម៉ាឡេស៊ីម្នាក់ហើយមានបុរសម្នាក់ទៀតអាយុ47ឆ្នាំកាន់លិខិតឆ្លងដែនកូរ៉េខាងជើងពេលនេះប៉ូលីសម៉ាឡេស៊ីកំពុងតាមចាប់ខ្លួនជនសង្ស័យជនជាតិកូរ៉េខាងជើង4នាក់ទៀតនិយាយពីចំណងមិត្តភាពរុស្ស៊ីអាមេរិកនិងលោកខាងលិចត្បិតធ្លាប់បញ្ជាក់ថាលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនមានឆន្ទៈចង់រឹតចំណងមិត្តភាពរុស្ស៊ីអាមេរិកឡើងវិញក៏ប៉ុន្តែអ្វីមិនស្រួលដោយការគិតទេអាមេរិកបានប្រាជ្ញាប្រតិបត្តិតាមគោលការណ៍ NATO ដែលរុស្ស៊ីមិនពេញចិត្តហើយប្រាជ្ញារក្សាចំណងមិត្តភាពជាមួយលោកខាងលិចដែលជាគូសត្រូវនឹងរុស្ស៊ីពេញពេញរាយការណ៍ព័ត៌មានរុស្ស៊ីតាំងតែពីលោកដូណាល់ត្រាំជាប់ឆ្នោតភ្លាមខ្លាចជាប្រធានាធិបតីថ្មីរបស់អាមេរិកបានបង្ហាញពីបំណងនិងសង្ឃឹមយ៉ាងមុតមាំថាទំនាក់ទំនងតានតឹងរវាងរុស្ស៊ីជាមួយនឹងអាមេរិកអាចនឹងល្អប្រសើរជាមួយគ្នាវិញនៅក្នុងអាណត្តិដែលលោកបារ៉ាអូបាម៉ាជាអ្នកដឹកនាំប្រទេសអាមេរិកចំណងមិត្តភាពរវាងមហាអំណាចទាំងពីរបានធ្លាក់ដល់ចំណុចគួរឲ្យបារម្ភដូច្នេះរុស្ស៊ីរំពឹងពីលោកដូណាល់ត្រាំចូលដឹកនាំអាមេរិករុស្ស៊ីអាចញញឹមរុះរើរាក់ទាក់ដាក់អាមេរិកវិញព្រោះលោកដូណាល់ត្រាំនិងលោកវ្លាឌីមៀពូទីនមានចិត្តដូចគ្នាចង់បង្កើនចំណងមិត្តភាពទ្វេភាគីប៉ុន្តែអ្វីៗមិនដូចជាការរំពឹងទុកហើយលទ្ធភាពដែលរុស្ស៊ីអាចបង្កើនចំណងមិត្តភាពជាមួយអាមេរិកក៏ដូចជាប្រទេសលោកខាងលិចនឹងត្រូវធ្លាក់ក្នុងផ្លូវស្រអាប់មើលមិនទាន់ច្បាស់ដដែលភាពស្រពិចស្រពិលនេះបន្ទាប់ពីអាមេរិកប្រកាសនិងប្រតិបត្តិតាមគោលនយោបាយរបស់អង្គការ NATO ជាថ្មីជាគោលនយោបាយរុស្ស៊ីមិនពេញចិត្តឡើយនិងបញ្ជាក់ថាគោលនយោបាយរបស់អង្គការ NATO ធ្វើឲ្យប៉ះពាល់ដល់ប្រយោជន៍របស់រុស្ស៊ីតាមសម្ដីអនុប្រធានាធិបតីអាមេរិកលោក Mike Pence ថ្លែងប្រាប់មេដឹកនាំអឺរ៉ុបនៅក្នុងសន្និសីទស្ដីពីសន្តិសុខនៅក្នុងទីក្រុង Munich នៃប្រទេសអាល្លឺម៉ង់អាមេរិកនឹងបន្តគាំទ្រយ៉ាងពេញទំហឹងដល់ NATO ហើយបដិញ្ញាអនុវត្តអត់ងាករេពីមូលដ្ឋានរបស់ NATO លោក Mike Pence ថាអាមេរិកនឹងនៅតែជាសម្ព័ន្ធមិត្តដ៏អស្ចារ្យរបស់អឺរ៉ុបបើដូច្នេះមានន័យថាអាមេរិកកំពុងបញ្ជាក់ជំហរដើរតាមក្របខ័ណ្ឌរបស់ NATO
ដែលរុស្ស៊ីកំពុងមិនបញ្ចិតដោយសារតែគោលនយោបាយមួយចំនួនរបស់ណាតូប៉ះពាល់ដល់ប្រយោជន៍រុស្ស៊ីពិសេសពាក់ព័ន្ធនឹងការដាក់ពង្រាយកងទ័ពនៅតាមតំបន់ក្បែរព្រំដែនរុស្ស៊ីចង់មិនចង់ការស្ដារទំនាក់ទំនងឡើងវិញរវាងរុស្ស៊ីជាមួយនឹងអាមេរិកឬរុស្ស៊ីជាមួយនឹងអឺរ៉ុបគ្មាននរណាអាចអះអាងបានឡើយថានឹងមានឧបសគ្គអ្វីមកទេរៀង សូមជម្រាបថារុស្ស៊ីត្រូវបានអាមេរិកនិងប្រទេសលោកខាងលិចចោទចំថាបានឈ្លានពានយកតំបន់គ្រីមេពីអ៊ុយក្រែនតាមរយៈការធ្វើប្រជាមតិការពីឆ្នាំ2014ក្រៅពីនេះរុស្ស៊ីរងការចោទប្រកាន់ថាគាំទ្រក្រុមឧទាមនៅតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែនប្រឆាំងរដ្ឋាភិបាលអ៊ុយក្រែនហើយនៅមានបញ្ហាពាក់ព័ន្ធទៅនឹងយុទ្ធនាការនៅក្នុងប្រទេសសេរីផងដែរឆ្លើយតបនឹងអ្វីដែលលោកខាងលិចគិតថារុស្ស៊ីរំលោភច្បាប់អន្តរជាត
ចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវស្ដាប់វិទ្យុ VAYO FM កំហឹងក្រុមមូស្លីមនៅឥណ្ឌូនេស៊ីទៅលើអភិបាលក្រុងចាកាតាមិនទាន់រំសាយពីក្នុងចិត្តពួកគេទេក្រុមមូស្លីមនៅឥណ្ឌូនេស៊ីបានចោទលោកអភិបាលក្រុងចាកាតាថាបានប្រមាថដល់ព្រះជាម្ចាស់របស់គេហើយបានស្នើឲ្យព្យួរឈ្មោះអភិបាលក្រុងរូបនេះនិងស្នើឲ្យតុលាការកាត់ទោសតាមច្បាប់ពេញភេងរាយការណ៍ព័ត៌មានបន្ថែមក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងប្រទេសឥណ្ឌូនេស៊ីបានអំពាវនាវឲ្យរដ្ឋាភិបាលព្យួរឈ្មោះលោកអភិបាលក្រុងចាកាតាហើយបានស្នើឲ្យតុលាការផ្តន្ទាទោសលោកអភិបាលក្រុងរូបនេះពីបទប្រមាថដល់ព្រះជាម្ចាស់របស់គេក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីគ្រូនឹងរៀបចំការប្រមូលផ្តុំជាថ្មីទៀតនៅថ្ងៃទី21កុម្ភៈដោយសារតែខាងនឹងអភិបាលក្រុងចាកាតាក្រុមអ្នកកាន់សាសនាអ៊ីស្លាមនៅឥណ្ឌូនេស៊ីបានរៀបចំការប្រមូលផ្តុំធំពីលើករួចមកហើយចាប់តាំងពីខែវិច្ឆិកាឆ្នាំមុនការប្រមូលផ្តុំដែលមានមនុស្សចូលរួមរាប់ពាន់អ្នកកាលនោះបានបង្កជាការព្រួយបារម្ភយ៉ាងខ្លាំងផងដែរខ្លាចមានភាពចលាចលផ្នែកសាសនាកើតឡើងតាមសារពីក្រុមមូស្លីមទៅរដ្ឋាភិបាលគឺទាមទារឲ្យសភាជំរុញរដ្ឋាភិបាលព្យួរឈ្មោះលោកពូណាម៉ាហើយជំរុញឲ្យតុលាការកំពូលនិងចៅក្រមឃាត់ខ្លួនលោកនិងកាត់ទោសឲ្យធ្ងន់ធ្ងរចំពោះទង្វើប្រមាថដល់ព្រះជាម្ចាស់របស់គេកន្លងមកសូមបញ្ជាក់ថាអភិបាលក្រុងចាកាតាលោកពូណាម៉ាដែលតំណងជាឈ្នះការបោះឆ្នោតជាអភិបាលក្រុងនៅអាណត្តិទី2របស់លោកកំពុងស្ថិតក្នុងការកាត់ក្តីរបស់តុលាការប៉ុន្តែលោកត្រូវបានអនុញ្ញាតឲ្យនៅក្នុងការិយាល័យធ្វើការបានគណៈតុលាការកំពុងចាត់ចែងរឿងក្តីនេះប្រសិនបើលោកត្រូវបានរកឃើញថាប្រព្រឹត្តខុសមែននោះនឹងត្រូវមានទោសជាប់ពន្ធនាគាររយៈពេល4ឆ្នាំចំពោះការចោទប្រកាន់របស់ក្រុងមូស្លីមលោកពូណាម៉ាក៏ធ្លាប់បានប្រកាសបដិសេធដែរថាលោកមិនបានធ្វើដូចជាការចោទប្រកាន់នោះទេខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូវីយ៉ូ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 0163671 7171លោកសេនីងកញ្ញាលោកអ្នកកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO ដែលកំពុងតែផ្សាយផ្ទាល់ពីវិទ្យុ VAYO FM រាជធានីភ្នំពេញមានព្រេកង 105.5 នាទីផ្សាយបន្តនៅក្នុងកម្មវិធីព័ត៌មានរយៈពេល1ម៉ោងនាថ្ងៃត្រង់នេះគឺជានាទីហេតុការណ៍សំខាន់រៀបចំជូនលោកគុណសម្បូលើកឡើងអំពីរដ្ឋសភាវិសោធនកម្មច្បាប់គណៈបកនយោបាយដោយគ្មានវត្តមានតំណាងរាស្ត្រគណៈបកប្រឆាំងបន្ទាប់មកគឺជានាទីស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំងលើកឡើងអំពីអនីតិជនមានអាយុប៉ុន្មានឆ្នាំទើបមានសិទ្ធិរៀបអាពាហ៍ពិពាហ៍បានចំណែកនីតិសុខភាពគឺរៀបចំជូនដោយស៊ីនដាលីយ៉ាស្ដីពីរបៀបកំចាត់ជាតិពុលចេញពីក្នុងខ្លួនដោយប្រើវិធីធម្មជាតិបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់ដ
ដោយលោកអ្នកស្ដាប់បានដឹងហើយកាលពីម្សិលមិញរដ្ឋសភាជាតិកម្ពុជាបានបើកកិច្ចប្រជុំដើម្បីពិនិត្យមើលលើសំណើរបស់ក្រុមអ្នកតំណាងរាស្ត្រចំនួន60រូបរបស់គណៈបកប្រជាជនកម្ពុជាដែលស្នើសុំធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយជាលទ្ធផលសភាបានសម្រេចអនុម័តធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយសម្លេងគាំទ្រតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជា60 គណៈបកសង្គ្រោះជាតិពហិការមិនចូលប្រជុំគណៈបកសង្គ្រោះជាតិរក្សាចំហមិនគ្រប់គ្រងចំពោះការសម្រេចនេះថាធ្វើឲ្យមានការបែកបាក់ឯកភាពជាតិធ្ងន់ធ្ងរសូមស្ដាប់សេចក្តីរាយការណ៍បន្ថែមពីគុណសម្បូសមាជិកសភា 66 រូបមកពីគណៈបកប្រជាជនកម្ពុជាបានលើកដៃអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញនៅព្រឹកថ្ងៃទី20ខែកុម្ភៈឆ្នាំ2017នេះ ចំណែកឯសមាជិកសភាគណៈបកសង្គ្រោះជាតិមិនចូលរួមប្រជុំទេនៅព្រឹកនេះសេចក្តីថ្លែងហេតុរបស់ក្រុមតំណាងរាស្ត្រហត្ថលេខីមកពីគណៈបកប្រជាជនកម្ពុជាបានបញ្យល់ថាដោយសារតែរបបនយោបាយស្ថានភាពជាក់ស្ដែងកម្មវិធីនយោបាយរបស់គណៈបកនយោបាយខ្លះដែលទទួលស្គាល់និងមិនទទួលស្គាល់ពីក្រសួងហាផ្ទៃដែលជាសមត្ថកិច្ចរបស់រដ្ឋាភិបាលបានបង្កើតនៅបញ្ហាប្រឈមជាច្រើន ដែលច្បាប់ស្តីពីគណៈបកនយោបាយឆ្នាំ1758មិនបានចែងឲ្យបានចប់សព្វគ្រប់នៅឡើយក្រុមតំណាងរាស្ត្រហត្ថលេខីបានបន្ថែមទៀតថាដោយសារតែច្បាប់ស្តីពីគណៈបកនយោបាយជាច្បាប់មូលដ្ឋានដំបូងដែលពាក់ព័ន្ធទៅដល់ការបោះឆ្នោតជាសកលឬអសកលនៅក្នុងកម្ពុជាហើយពុំបានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ឲ្យសមស្រប ទន្ទឹមស្ថានភាពជាក់ស្ដែងនៅកម្ពុជាដូច្នេះហើយទាមទារចាំបាច់ឲ្យមានការធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅពេលនេះលោកឈៀងវុនសមាជិកសភាមកពីគណៈបកប្រជាជនកម្ពុជាបានអះអាងថាការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះធ្វើឡើងដើម្បីការពារនីតិរដ្ឋនៅកម្ពុជាចំណែកចំណុចសំខាន់ដែលត្រូវបន្ថែមគឺដើម្បីធានាដល់លទ្ធិប្រជាធិបតេយ្យធានារាជបល្ល័ងនិងធានាកុំឲ្យមានអ្នកទោសណាម្នាក់ធ្វើនយោបាយបាននៅកម្
មនិងទូអូក្រិតក្នុងច្បាប់សន្និសីទាបោះឆ្នោតជ្រើសតាំងនាយកទទួលទី4មាត្រា4ចំណុចទី2ចែងថាជនដែលត្រូវបានតុលាការព្រមទោសដាក់ពន្ធនាគារពីបទអូក្រិតឬបទមិនឈំហើយដែលមិនទាន់មាននីតិសម្បទាឡើងវិញគឺហាមគាត់មិនឲ្យចូលឈ្មោះជាទីជនដែរទេតែច្បាប់ស្តីពីគណៈបញ្ញោបាយច្បាប់មូលដ្ឋាន9ដែលពាក់ព័ន្ធនឹងការបោះឆ្នោតជាសកលឬអសកលនៅក្នុងប្រទេសហើយពលមានចែងនៅលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមសភាពតាបច្ចុប្បន្ននៅកម្ពុជាដូច្នេះវាទាមទារចាំបាច់ឲ្យមានការស្នើច្បាប់វិសោធនកម្មច្បាប់ស្តីពីគណៈបញ្ញោបាយឆ្នាំ1997នេះពេលនេះដែលច្បាប់នេះមិនបានចែងនឹងបង្កើតឲ្យមានបញ្ហាផ្សេងផ្សេងលំបាកក្នុងការអនុវត្តលោកជាងវុនបានបញ្ជាក់ទៀតថាសម្រាប់គម្រោងវិសោធនកម្មច្បាប់នេះមិនមែនដាក់សម្ពាធទៅលើបកគោណាឬគណៈបកនយោបាយណាទេគឺធ្វើទូទៅសម្រាប់គណៈបកនយោបាយនៅក្នុងប្រទេសកម្ពុជាតាមមូលសូមបញ្ជាក់ថាច្បាប់ស្តីពីគណៈបកនយោបាយត្រូវបានបង្កើតឡើងតាំងពីឆ្នាំ1997គិតមកដល់ពេលនេះមានរយៈពេលជិត20ឆ្នាំហើយច្បាប់នេះមាន11ចំពុកនិង45មាត្រាដែលឡៃសម្រាប់ការធ្វើវិសោធនកម្មលើច្បាប់នេះគឺបានបន្ថែម5មាត្រាដែលមានសរុបទាំងអស់11ចំពុកដដែលនិងមាន50មាត្រាតំណាងរាជគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី19ខែកុម្ភៈបានប្រកាសជំហរមិនគាំទ្រទៅលើសេចក្តីស្នើវិសោធនកម្មច្បាប់នេះមិនគាំទ្រដោយតំណាងរាជគណៈបក្សសង្គ្រោះជាតិលើកហេតុផលថាទី1សេចក្តីស្នើច្បាប់នេះនឹងបង្កឲ្យមានការបែកបាក់ឯកភាពជាតិទី2ខ្លឹមសារក្នុងសេចក្តីស្នើច្បាប់មានលក្ខណៈផ្ទុយពីគោលការណ៍និងលទ្ធិប្រជាធិបតេយ្យសេរីពហុបកទី3សំណើវិសោធនកម្មច្បាប់នេះធ្វើឡើងផ្ទុយពីឆន្ទៈប្រជាពលរដ្ឋនិងទី4វិសោធនកម្មនេះគឺធ្វើឡើងដោយប្រញាប់ប្រញាល់ហើយអាចយកទៅប្រើប្រាស់ដើម្បីគៀបសង្កត់និងបំផ្លាញបកដតីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានបញ្ជាក់បន្ថែមថាក្រុមតំណាងរាជគណៈបក្សសង្គ្រោះជាតិនៅតែបន្តធ្វើការនៅក្នុងរដ្ឋសភាដដែលតែចូលរួមប្រជុំនិងជជែកពិភាក្សាតែកិច្ចព្រមព្រៀងតឡៃណាដែលមានផលប្រយោជន៍ដល់ប្រទេសជាតិនិងប្រជាពលរដ្ឋតែប៉ុណ្ណោះយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយទេច្បាប់នេះមិនត្រូវការឲ្យធ្វើវិសោធនកម្មទេគឺថាវាគ្រប់គ្រាន់ហើយនៅក្នុងការប្រើប្រាស់នៅនាពេលបច្ចុប្បន្នហ្នឹងឥឡូវហ្នឹងយើងហើយយើងមិនគ្រប់គ្រងឲ្យធ្វើវិសោធនកម្មណាយើងមិនចូលប្រជុំទេ
ក៏ប៉ុន្តែយើងនៅតែបន្តការងារសិភាតទៅទៀតនៅពីនិតលើសេចក្តីព្រៀងច្បាប់ចំណាយណាដែលមានប្រយោជន៍ដល់ប្រជាជាតិដល់ប្រជាពលរដ្ឋសូមជម្រាបជូនថាការធ្វើវិសោធនកម្មលើច្បាប់ស្តីពីគណៈបកនយោបាយធ្វើឡើងតាមសំណើរបស់ក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន60រូបសំណើនេះបន្ទាប់ពីមានការលើកឡើងពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាវិសាមញ្ញកាលពីថ្ងៃទី31ខែមករាឆ្នាំ2017លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានបញ្ជាឲ្យសមាជិកសភារបស់ខ្លួនកំណត់លក្ខខណ្ឌឲ្យបានតឹងរ៉ឹងសម្រាប់ច្បាប់ស្តីពីគណៈបកនយោបាយដោយក្នុងនោះច្បាប់ថ្មីត្រូវតែមិនអនុញ្ញាតឲ្យអ្នកមានទោសឬទណ្ឌិតធ្វើជាប្រធានឬអនុប្រធានគណៈបកនយោបាយបានឡើយហើយបើទោសនោះធ្ងន់ធ្ងរទៀតអាចនឹងឈានទៅដល់រំលាយគណៈបកថែមទៀតបន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយនេះដល់ក្នុងដៃសភាលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលជាដៃគូជាមួយនឹងលោកហ៊ុនសែនបានសម្រេចយាលែងពីតំណែងប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបញ្ជាក់ថាមូលហេតុដែលលោកលាលែងគឺដើម្បីការពារគណៈបកសង្គ្រោះជាតិមិនឲ្យរដ្ឋាភិបាលរបស់លោកហ៊ុនសែនរំលាយគណៈបកនេះដោយយករូបលោកធ្វើជាលេសប្រិមនិស្សិតបំពេញមិននេះគឺជាសេចក្តីរាយការណ៍របស់គុនសម្បូរនៅក្នុងនីតិហេតុការណ៍សំខាន់ដែលលើកឡើងអំពីរដ្ឋសភាវិសោធនកម្មច្បាប់គណៈបកនយោបាយដោយគ្មានវត្តមានតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិនីតិស្វែងយល់ពីច្បាប់ការរៀបអាពាហ៍ពិពាហ៍មិនមែនចេះតែធ្វើស្រេចតែនឹងចិត្តនោះទេគឺត្រូវធ្វើយ៉ាងណាឲ្យស្របទៅតាមផ្លូវច្បាប់ផងដែរទូយ៉ាងដូចជាអនិច្ចជនដើម្បីអាចរៀបអាពាហ៍ពិពាហ៍បានត្រូវធ្វើយ៉ាងដូចម្តេចខ្លះហើយអនិច្ចជនដែលមានអាយុប៉ុន្មានឆ្នាំដែលច្បាប់អនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍ដើម្បីជ្រាបកាន់តែច្បាស់ជុំវិញប្រធានបទផ្នែកច្បាប់មួយនេះសូមអញ្ជើញស្ដាប់នីតិស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំងជំរាបសួរលោកមេធាវីកែវនីបាទបាទជំរាបសួរបាទបាទអរគុណច្រើនលោកមេធាវីដែលបានផ្ដល់បទសម្ភាសជូនវិទ្យុវិយោនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះនីតិស្វែងយល់ពីច្បាប់នៅថ្ងៃនេះតាក់ទងទៅនឹងអនិច្ចជនដែលមានសិទ្ធិរៀបអាពាហ៍ពិពាហ៍បានលោកមេធាវីអាចបញ្ជាក់បានទេតើអនិច្ចជនដែលមានអាយុប៉ុន្មានដែលច្បាប់អនុញ្ញាតឲ្យរៀបការបាននោះបាទបាទសូមអរគុណអញ្ចឹងមុនខ្ញុំឈានដល់អំពីវិធានបទតាក់ទងនឹងការរបស់អនិច្ចជនគឺយើងធ្វើចូលពាក្យថាតើអ្វីទៅជាអនិច្ចជនបាទចឹងយើងតាមក្រមអវិនិប្រតិកម្មជាមេតា7បានកំណត់អំពីអត្តន័យឬក៏និយមន័យអនិច្ចជនមានន័យថាគឺជាជនដែលមានអាយុក្រោម18ឆ្នាំបាទដូច្នេះតើតំបញ្ហាការរៀបការរបស់គាត់ជាទូទៅក្រមនេះរបស់ប្រតិកម្មជាមិនអនុញ្ញាតឲ្យអនិច្ចអ្នកជនគឺធ្វើការរៀបអាពាហ៍ពិពាហ៍ឬការបានឡើយមានន័យថាច្បាប់ប្រតិកម្មជាហ្នឹងគឺបើទទួលស្គាល់តែការរៀបការឬក៏រៀបអាពាហ៍ពិពាហ៍តែរវាងអនិច្ចជនរវាងនិច្ចជនឬនិច្ចជនទេតែនៅក្នុងនេះក៏យើងមានករណីពិសេសមួយចំនួនដែរដែលគេអនុញ្ញាតឲ្យអនិច្ចជនគឺអាចរៀបអាពាហ៍ពិពាហ៍បានតែខ្ញុំសូមបញ្ជាក់ឡើងវិញថាមានតែឆ្នាំ18ឆ្នាំទេទើបអាចរៀបអាពាហ៍ពិពាហ៍បានគឺជានិច្ចជនសម្រាប់អនិច្ចជនដែលមានអាយុក្រោម18ឆ្នាំគឺច្បាប់គេមានកម្រិតពិសេសគឺឲ្យមានការរៀបអាពាហ៍ពិពាហ៍ហ្នឹងមានន័យថាលុះត្រាតែភាគីម្ខាងទៀតដែលជាអនិច្ចជនហើយភាគីម្ខាងទៀតហ្នឹងគឺជាអនិច្ចជនប៉ុន្តែគេកំណត់អំពីអាយុរបស់ជនហ្នឹងគឺមានតែអាយុ16ឆ្នាំដល់ទៅទើបអាចរៀបអាពាហ៍ពិពាហ៍បានខ្ញុំសូមសង្ខេបឡើងវិញមានភាគីម្ខាងគឺជានិច្ចជនគឺមានរយៈពេល18ឆ្នាំហើយភាគីម្ខាងទៀតគឺជាអនិច្ចជនអាយុ16ឆ្នាំឡើងទៅប៉ុន្តែករណីហ្នឹងគឺគេច្បាប់គេទុកមានលក្ខណៈមួយទៀតគឺលុះត្រាតែមានការឯកភាពយល់ព្រមពីឪពុកម្ដាយឬអាណាព្យាបាលបាទប្រសិនបើជាបានរបបដៃយកតាមគឺអត់មានបញ្ហាទេបាទហើយប្រសិនបើរបបដៃមិនយកព្រមគឺអនិច្ចជនដែលចង់រៀបការនោះចាំបាច់ត្រូវដាក់ពាក្យអន្តរជាតិឲ្យតុលាការដើម្បីធ្វើសេចក្តីសម្រាប់ជំនួសរបបដៃថាតុលាការអនុញ្ញាតឲ្យជនហ្នឹងរៀបការបានដែរទេបាទនេះគឺជាបញ្ហារៀបការបាទបាទ
ទាក់ទងទៅនឹងការរៀបការនេះដែរ បើតាមច្បាប់បានអនុញ្ញាតថាអ្នកដែលមានសិទ្ធិរួមភេទបានគឺមានអាយុ 15 ឆ្នាំ ប៉ុន្តែហេតុអ្វីបានគាត់មិនអាចរៀបការបាននោះបាទ បាទសូមអរគុណបាទនេះជាសំណួរល្អដែរបាទតើតើបញ្ហាការរូបភេទនិងការរៀបអាពាហ៍ពាហ៍នេះវាជារឿងទីផ្សេងគ្នាជាការពិតណាស់គឺច្បាប់ដឹកបញ្ជីអនុញ្ញាតឲ្យអ្នកជនដែលមានអាយុចាប់ពី15ឆ្នាំឡើងទៅហ្នឹងគាត់អាចធ្វើការរូបភេទរួមផ្ទៃជាមួយគ្នាបានប៉ុន្តែគាត់មិនអាចទទួលរៀបការបានទេពីរឿង ເພິ່ນຄືຈະຕ້ອງຍັງຕ້ອງບັນຫາທີ່ວິສາໄດ້ຄັງຄັງດັກເຕີຄັງຊັ້ນທີ່ໂຍຄືຖ້າອັນນະປະເທດກຳປູເຈຍນັ້ນຈະຫນາຍຢູ່ມີຈຸດ 改到地当初不杀，那就把那么个地方给它抹了。这不把那个说他们家的家，别那的家的靠皮家的皮，跟那用那的家的这些皮，明天还用面苦沙，用面糕，不吃那用面家做出来吃来嘛。我的家的家，明天明天要是肉片不给，就用面家做出来放放上公苦沙的木，不吃那把，忘记吃吧。 ធ្វើការបែងចែកថាគាត់អាចរូបភេទបានអាយុ15ឆ្នាំប៉ុន្តែគាត់មិនអាចរៀបការបានទេដោយសារគាត់ក្រៅមានក្មេងខ្ចីមិនទាន់មានការយល់ដឹងពីសង្គមច្រើនមិនអាចទូទៅនៅក្នុងគ្រួសារបានតើលក្ខខណ្ឌអ្វីខ្លះដែលច្បាប់អនុញ្ញាតឲ្យរៀបអាពាហ៍ពិពាហ៍បានលោកមេធាវីបាទបាទសូមអរគុណដែលតាមបញ្ហាលក្ខខណ្ឌនេះយើងច្បាប់យើងគឺមានការបែងចែក ลักษณะที่คือลักษณะครึ่งลักษณะตำรวจลักษณะครึ่งนั่นคือนิยมปีฮะตาฉบับตัวสกอร์เพศนามุ่ยได้อะไรเปลี่ยนไปคือมันเป็นการจริงจริงคือถึงนับไปเพศเรื่องเพศบุรุษนั่นเพศไปตะบอนเนาะเพศเซ็งคืออันนั้นกำหนดของฉบับเองแต่เมื่อที่ถ้าตาลักษณะครึ่งนั่นคือมีนิยมปีการอัปลอมเปลี่ยนฉบับสิกิ ถ้าการดิการนี่คือทุลักทุเลการปลอมเปลี่ยนเพื่อประกอบธรรมศาสตร์ที่เด็กมีนาคาอัตมินกาบังคับบังคับที่ที่มีขนาดเด็กครับให้มุ่งมุ่งที่จะต้องไปหาอายุก็จังได้ยืนโดยเฉพาะมันจะล้านนั่นคือในแต่ตอนนั้นดับพลังใบชั้นนั้นดับพลังใบชั้นนั้นดับพลังใบชั้นนั้นเชื่อมโยงดับพลังบุญชั้นบนน้องไอ้ในเรื่องเล็กแค่เซนติจะต้องไปหาการดิการปีดอง ឬការរិះគេហាមឃាត់យើងអរិយការនៅរឿងនេះលោហិតសង្កត់ពន្ធច្បាប់លក្ខខណ្ឌអក្រៅពីលក្ខខណ្ឌគ្រឹះច្បាប់កំណត់អំពីលក្ខខណ្ឌទម្រង់ផងដែរបាទមានន័យថាដើម្បីឲ្យមានការរិះគាស្បាប់នៅទីកម្ពុជាទីទីទាំងខាងក្រៅបំពេញលក្ខខណ្ឌទម្រង់បច្ចុប្បន្នទីមួយគាត់ត្រូវដាក់ពាក្យសុំរៀបអភិយាទិ ទីទីក៏ត្រូវជំនឹងជាសាធារណៈគឺការជួបដំណឹងធ្វើឡើងដោយមន្ត្រីអត្រាកោឋាននឹងហើយទី3ក៏ត្រូវចុះកិច្ចសន្យាអាពាហ៍ពាហ៍នឹងទី4ក៏ត្រូវចុះបញ្ជីអាពាហ៍ពាហ៍នេះគឺនៅចំពោះមុខមន្ត្រីអត្រាកោឋានរបស់គាត់បាទនេះជាលក្ខខណ្ឌគ្រឹះនិងលក្ខខណ្ឌទម្រង់ដើម្បីឲ្យរៀបការមួយដើម្បីអាពាហ៍ពាហ៍មួយអាចធ្វើឡើងបានស្មុគស្មាញបាទអរគុណច្រើនលោកមេធាវីកែវនីបាទ សូមជម្រាបជូនអស់លោកអ្នកស្ដាប់ថាលោកមេធាវីកែវនីគឺជាសមាជិកនៃគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាអរគុណច្រើនលោកមេធាវីបាទសូមជម្រាបលាបាទបាទសូមអរគុណសូមអរគុណបាទលោកជម្រាបលាលោកអ្នកទើបតែបានស្ដាប់កិច្ចសម្ភាសន៍នៅក្នុងនីតិស្វែងយល់ពីច្បាប់រៀបចំជូនដោយសេងបារាំងលើកឡើងអំពីអនីតិជនមានអាយុប៉ុន្មានឆ្នាំទើបមានសិទ្ធិរៀបអាពាហ៍ពិពាហ៍បាន នៅក្នុងនីតិសុខភាពគឺមានសេចក្តីរាយការណ៍ពីស៊ីនដាលីយ៉ាតេតងទៅនឹងរបៀបនៃការកម្ចាត់ជាតិពុលក្នុងខ្លួនដោយប្រើវិធីធម្មជាតិការទទួលទានចំណីអាហារដែលមានផ្ទុកសារធាតុគីមីធ្វើឲ្យរាងកាយរបស់យើងកើតមានជាតិពុលហើយជាតិពុលទាំងនោះនឹងបំផ្លាញសុខភាពយើងបន្តិចម្ដងបន្តិចម្ដងដូច្នេះនៅពេលទទួលទានអាហារដែលមានសារធាតុគីមីយើងគប្បីដឹងពីវិធីសាស្ត្រនៃការកម្ចាត់ជាតិពុលនៅក្នុងខ្លួនវិធីសាស្ត្រគឺអាចមានវិធីធម្មជាត
bal chi muoy kru pet chumneang ta ka kamchat chet pol chanh pi knong khluon dai prao vithi thomachet ku anuvot baep na som sdap sikrei rika pi sindalia doich to teu lok ne sdap vot chuk yo fm mun ning bat banchop kam vithi phsai podamien riyek pel 1 maung nia thngai trong ti 21 kumphea ni khnyom som sangkhep chun podamien samkhan lang veng ស្ថានទូតអាមេរិកបានសម្ដែងក្តីបារម្ភថាវិសាស្ត្រនកម្មស្ដីពីច្បាប់គណៈបកនយោបាយដែលត្រូវបានអនុម័តដោយរដ្ឋសភាជាតិនិងអាចធ្វើឲ្យប៉ះពាល់ដល់លទ្ធិប្រជាធិបតេយ្យដោយសារការអនុម័តធ្វើឡើងដោយប្រញាប់និងមានការពិគ្រោះឬពិភាក្សាគ្នារឺជាសាធារណៈបានតិចតួចប៉ុណ្ណោះស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាក៏បានហៅការអនុម័តច្បាប់នេះថាបានផ្ដល់អំណាចយ៉ាងធំដល់រដ្ឋាភិបាលចំណែកឯលោកជុងជុងងីប លោកជុងជុងងីបានទទួលសិទ្ធជាមេធាវីការពារក្តីឲ្យលោកកឹមសុខដែលត្រូវបានតុលាការចោទប្រកាន់និងឃុំខ្លួនទាំងគ្មានមេធាវីការពារក្តីនាពេលកន្លងមកលោកជុងជុងងីក៏បានអះអាងដែលថានឹងដាក់ពាក្យស្នើសុំតុលាការឲ្យលោកកឹមសុខបាននៅក្រៅឃុំប៉ុន្តែមិនទាន់កំណត់ថានឹងដាក់ពាក្យនេះនៅពេលណានោះទេ នាយកដ្ឋានសហគមន៍មូលដ្ឋាននិងសហគមន៍តំបន់ការពារធម្មជាតិចំនួន4នៅខេត្តកោះកុងបានចុះកិច្ចព្រមព្រៀងក្នុងការផ្តល់សិទ្ធិស្របច្បាប់ដល់ប្រជាសហគមន៍នៅតាមតំបន់ទាំងនោះធ្វើជាម្ចាស់គ្រប់គ្រងនិងចាត់វិធានការទប់ស្កាត់បទល្មើសនានាក្នុងសហគមន៍របស់ខ្លួនពិធីនេះគឺធ្វើឡើងក្រោមវត្តមានលោកសាយសំអាល់ដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថាននៅថ្ងៃទី26ខែកុម្ភៈម្សិលមិញងាកមកសង្ខេបជូននៅព្រឹត្តិការណ៍ព័ត
ban prakas taing tang bokol thmey chumnu veng ti praksa santisok chet thmey rup nu lok Donald Trump a ang tha chea manu mien bot pisaut ning mien tep kosal nơi khnông prate Australia yon ho thon toch muoy kreung phtok manu chumnuon 5 neak ban thleak lœ phsa tumneup muoy konlai noi chet akashinathan khang krau ti krong Melbourne prate Australia noi thngai ti 21 kumphea ni ba tam ka banchea pi anya tho keu ke mon ton kamnot ban te tha mien manu proman neak slap bat bong chivit het ka da ronthot ni ban kaet laeng noi maong proman chi 9 prak maong khnong dambon dai lai chompuong mula het bandal ao yon ho thleak anya tho pum ton dang tha ដោយសារអ្វីទេហើយការស៊ើបអង្កេតនឹងផ្ដោតជាដំបូងទៅលើបញ្ហាគ្រឿងម៉ាស៊ីនព័ត៌មានពិតអព្យាក្រឹតនិងប្រកបដោយវិជ្ជាជីវៈមាននៅក្នុងវិទ្យុ VAYO FM លោកស្រីនាងកញ្ញាកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានមកដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងទាំងពីរនាទីចាប់ផ្ដើមរត់ដល់នាទីបញ្ចប់ខ្ញុំសូមអធិស្ឋានរាល់កំហុសខុ